ជំនួយរបស់ចិនបានរួមចំណែកជួយលើកកម្ពស់ហេដ្ឋារចនាសម្ព័ន្ធនិងអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាស្ថានទូតចិនប្រចាំនៅកម្ពុជាបានលើកឡើងនៅថ្ងៃទី11ខែមេសាឆ្នាំ2021ថាប្រទេសចិននិងកម្ពុជាជាមិត្តល្អដែលស្គាល់ចិត្តគ្នាទៅវិញទៅមកជាបងប្អូនល្អដែលតែងតែជួយគ្នានិងគាំទ្រគ្នាទៅវិញទៅមកខណៈដែលជំនួយកម្ចីរបស់ចិនជួយលើកកម្ពស់ហេដ្ឋារចនាសម្ព័ន្ធនិងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចក
ចិនបានផ្តល់ជំនួយដល់កម្ពុជាក្នុងការសាងសង់ផ្លូវជាង3000គីឡូម៉ែត្រនិងស្ពានកាត់ឆ្លងទន្លេមេគង្គចំនួន8ខ្សែ ចិនបានផ្តល់ជំនួយដល់កម្ពុជាក្នុងការកែលម្អផ្លូវទីជនបទនិងគម្រោងផ្គត់ផ្គង់ទឹកស្អាតក្នុងនោះបានជួយជួសជុលផ្លូវថ្នល់ចំនួន23ខ្សែនៅក្នុងខេត្តទាំង8ដែលមានប្រវែងសរុប185គីឡូម៉ែត្រហើយបានជួយជីកអណ្ដូងចំនួនសរុប1827កន្លែងនិងស្រះទឹកចំនួន125កន្លែងដល់ខេត្តចំនួន13ជាដើម ស្ថានទូតចិនបានដឹងថាទូរលេខទាំងនេះត្រូវបានបង្ហាញដើម្បីអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមនៅក្នុងប្រទេសកម្ពុជាភាគីចិនបានផ្តល់ជំនួយនិងរួមចំណែកក្នុងកិច្ចការលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាជនបានជួយការពារសិទ្ធិរស់រានមានជីវិតនិងការអភិវឌ្ឍរបស់ប្រជាជនកម្ពុជា ស្ថានទូតចិនបានគូបញ្ជាក់ថាដោយយើងបានជ្រាបហើយជំនួយផ្ដល់ប្រាក់កម្ចីរបស់ចិនទៅកាន់បរទេសតែងតែប្រកាន់ភ្ជាប់គោលការណ៍មិនមានលក្ខខណ្ឌនយោបាយមិននាំចេញរបៀបអភិវឌ្ឍនិងមិនប្រើប្រាស់ប្រាក់កម្ចីជាលេសដើម្បីជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃរហូតមកដល់ពេលនេះប្រទេសចិនមិនដែរយកបំណុលមកគៀបសង្កត់ទៅលើប្រទេសបំណុលណាមួយទេហើយក៏រឹតតែមិនដែរប្រើប្រាស់មូលនិធិជំនួយមកគ្រប់ចំផ
ងបំណុលរបស់ប្រទេសចិនដែរហើយក៏មិនដែលឮថាប្រទេសណាស្អប់ខ្ពើមជាមួយនឹងជំនួយច្រើនពីរបស់ចិនផ្ទុយទៅវិញប្រទេសទទួលជំនួយភាគច្រើននៅតែបន្តស្នើសុំចិនបង្កើនជំនួយបន្ថែមដើម្បីអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនឲ្យកាន់តែប្រសើរនិងបានជួយលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនរបស់ខ្លួនជាការពិតជំនួយកម្ចីរបស់ចិនមកកាន់កម្ពុជាមិនត្រឹមតែជួយលើកកម្ពស់កម្រិតនៃហេដ្ឋារចនាសម្ព័ន្ធជំរុញការអភិវឌ្ឍសេដ្ឋកិច្ចកែលម្អជីវភាពរស់នៅរបស់ប្រជាជននៅក្នុងប្រទេសកម្ពុជាតែប៉ុណ្ណោះទេថែមទាំងបានផ្តល់បច្ចេកទេសគ្រប់គ្រងនិងស្តង់ដារយ៉ាងសកម្មដើម្បីជួយដល់ប្រទេសកម្ពុជាបណ្ដុះបណ្ដាលអ្នកបច្ចេកទេសវិស្វកម្មនិងអ្នកគ្រប់គ្រងនៅក្នុងស្រុកជារួមបានជួយលើកកម្ពស់សមត្ថភាពនៃការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាចាក់មូលដ្ឋានគ្រឹះយ៉ាងរឹងមាំបន្ថែមទៀតសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងប្រទេសកម្ពុជា។